នៅសៀមរាបមានឡានក្រុងដឹកពលរដ្ឋទៅមកឥតគិតថ្លៃពីក្រុងសៀមរាបទៅក្រុងរុនតាអែកដែលចូលសែន។រដ្ឋបាលខេត្តសៀមរាបនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថារដ្ឋបាលខេត្តបានចាប់ផ្ដើមដំណើរការអនុវត្តសាកល្បងរថយន្តក្រុងដឹកជញ្ជូនសាធារណៈដែលឥតគិតថ្លៃដែលគោលដៅចេញពីក្រុងរុនតាអែកដែលចូលសែន។មកក្រុងសៀមរាបនិងចេញពីក្រុងសៀមរាបទៅក្រុងរុនតាអែកដែលចូលសែន។ខេត្តសៀមរាបនៅក្ន